រាជបុគ្គល0677775នៅអង្គជាបន្តទៅកាន់ស្តមចាស់ស្តមគឺជាឆ្នាំពណ៌ដែលមានបច្ចេកវិទ្យាមកពីខាងប្រទេសជប៉ុននាំចូលដោយក្រុមហ៊ុនដែលមានបរិស័ទផ្នែកឆ្នាំពណ៌ជា20ឆ្នាំនៅក្នុងប្រទេសកម្ពុជាស្តមត្រូវបានឆ្លងកាត់ការត្រួតពិនិត្យចេញពីឡាបូយ៉ាងច្រើនត្រឹមត្រូវពីខាងប្រទេសថៃតកតងទៅកាន់ស្តម0ចា92 800 283 092 800 283នៅអង្គជាបន្តទៅកាន់ចាមកសាតារកូហ្វ្រង់បេបេជាជម្រើសល្អបំផុតសម្រាប់កូនរបស់លោកអ្នកមិញមានលឺអត់ទេចាចាសុនតាក់តងទៅកាន់មកសាតារកូហ្វ្រង់បេបេ012 809 721 និងអរគុណជាបន្តទៅកាន់មិត្តហ្វូនសុភពដុលលុយប្រលុយបានកាន់តែច្រើនជាងមុនឥឡូវនេះលុយ1 ដុល្លារបដូរបានរហូតដល់$150ដែលស្មើនឹង3000នាទីឬទៅនៅអ៊ីនធឺណិតស្មើនឹង6000 មេហ្គាបៃតដើម្បីបដូរសុំចុចផ្កាយ62 36ផ្កាយ100ត្រង់ជ្រុងព័ត៌មានបន្ថែមតាក់ទងទៅកាន់ Medphone 1777និងអក៏ជាបន្តទៅកាន់ខាងមន្ទីរពេទ្យចរិយចាំមន្ទីរពេទ្យចរិយគឺសម្រាប់លោកអ្នកដែលគាត់ចង់ធ្វើការត្រួតពិនិត្យព្យាបាលដូចជាផ្នែកពិគ្រោះជំងឺទូទៅសកលបន្ទាន់ផ្នែកវះកាត់ផ្នែកអវេជ្ជសាស្ត្រនិងអេកូសាស្ត្រសូមកុំភ្លេចណាតាក់ទងទៅកាន់មន្ទីរពេទ្យចរិយភ្នំពេញចាលេខទូរស័ព្ទ071 856 7777 នៅអង្គជាបន្តទៅកាន់ធនាគារ BIDC ចាធនាគារ BIDC ស្រាប់លើរដូវគាត់ដាក់ប្រាក់បញ្ញាមានការកំណត់នៅធនាគារ BIDC នឹងទទួលបានអត្រាការប្រាក់ខ្ពស់រហូតដល់ 6.25% និងមានឱកាសសន្សំពិន្ទុទទួលបានកាដូអនុស្សាវរីយ៍ជាច្រើនទៀតផងដែរស្រាប់ព័ត៌មានបន្ថែមលោកអ្នកត្រូវទីតាំងផ្ទាល់របស់ធនាគារ BIDC ចាបងកុំភ្លេចកិនបន្លែកិនបន្លែកលុកកលុកឲ្យពូតពូតឲ្យយកមកញ៉ាំឲ្យដាក់ស្មៅស្មៅអែមស្មៅផ្អែមវាអត់កពុលចាបើធ្វើបានតអាយុយ៉ាងតិច10ឆ្នាំម្នាក់ម្នាក់នេះរឿងធំសម្រាប់សុខភាពតោះសូមប្រិមិត្តចាអរគុណអ្នកសំការជ្រុំពីខាងប្រិមិត្តបើយើងតិចដល់លោកគ្រូនិយាយរឿងវគ្គមុននឹងវីដេអូក្មេងស្រីគាត់ថាវីដេអូហ្នឹងដំបូងហ្នឹងគាត់ឃើញចេញមក2ថ្ងៃគាត់ថាឃើញគេ share ច្រើននៅក្នុងបណ្ដាញសង្គម Facebook ហើយគាត់ថាគាត់ចូលមើលដែរគាត់បានចូលមើលវីដេអូហ្នឹងដែរក៏ប្រាប់ថាពេលដែលគាត់ឃើញក្មេងស្រីហ្នឹងនិយាយមកគាត់ថាទីមួយគឺគាត់ពេញចិត្តខ្លាំងហ្មងហើយគាត់ថាអត់ដឹងថាក្មេងស្រីហ្នឹងគាត់ជាអ្នកមកពីខាងណាខាងណីបានគាត់ហ៊ានមកនិយាយនៅក្នុងវេទិកាហ្នឹងតែក៏ប្រាប់ថាគាត់មើលហើយគាត់សរសើរថាគាត់ដែលហ៊ាននិយាយបែបហ្នឹងចេញមកលោកគ្រូព្រោះគាត់ប្រាប់ថាសិតតែថ្នាក់ដឹកនាំពេលដែលគេប្រជុំអង្គការសហវិជ្ជាជាតិហ្នឹងហ្មងហើយគាត់ថាមើលទៅគាត់ទៅដូចអត់គាត់អត់មានគំនុំជាមួយនឹងខាងថ្នាក់ដឹកនាំប្រទេសណាទេមើលធម្មតាទៅតែក៏ប្រាប់ថាគាត់ឃើញវីដេអូដល់កន្លែងលោកត្រាំហ្នឹងប្រាប់ថាសឹងតែហក់មកធ្វើមិនបានសឹងតែធ្វើហ្មងពេលហ្នឹងហ្មងណាហ្នឹងវីដេអូណាអ្នក page ណាដែលគេយកមក share តែចាឯសុំសួរទៅសំសួរតមីឌីបកលរបស់ប្រទេសចាឃើញហ្វ្រេសទាំងទូទាស់ទាំងអីហ្នឹងណាគួរតែយកក្មេងម្នាក់នេះឡើងមកហើយណែសាងក្រសែឲ្យវាល្បីទូទាំងប្រទេសឲ្យឲ្យក្មេងខ្មែរគ្រប់គ្នាថ្នាក់មជ្ឈមសិក្សានឹងចាប់ដើមចាប់ដៃគ្នាហើយនឹង connect ទៅក្មេងម្នាក់នេះដើម្បីសាងអាបតកលារបស់ប្រព័ន្ធរវាងពិភពលោកដើម្បីសាងឥទ្ធិពលរបស់ការការពារពិភពលោកឲ្យបានផលអឺហើយអត់មានតែភេកធម្មតាទូទូចហ្នឹងខើហ្វ្រេសនោះចឹងមីឌៀក្រសែបកូលនឹងប្រើពាក្យអីឲ្យវាត្រូវរបស់ប្រទេសទៅធ្វើមិនចាអរគុណសូមប្រិមត្តស័ព្ទដែលគាត់ចូលរួមបន្តិចពីខាងបងអនថារិនដែលគាត់ដាក់ថាសុយអែតមិនដែលលោកគ្រូនិយាយថាស្វីដិនហ្នឹងសុយអែតហ៎ការប៉ះស្វីដិនហ្នឹងប្រទេសសុយអែតហ្នឹងគឺជនជាតិចានេះប្រកាសជនជាតិសុយអែតអឺតែប្រិមត្តប្រាប់ចង់ជ្រើអញ្ចឹងហ៎ចាប្រាប់ជ្រើអញ្ចឹងអូអញ្ចឹងស្វីដិនមែនតែមួយមែនចាស្វីដិនសុយអរគុណពូម៉ាអរគុណនេះមានប្រិមត្តផ្ញើប្រវត្តិរបស់ក្មេងស្រីហ្នឹងមកលោកគ្រូគាត់ប្រាប់ថាកូនហ្នឹងគឺកើតនៅថ្ងៃទី3ខែ1ខែមករាកើតឆ្នាំ2013ចាអូ2013ហ្នឹងហើយ My birthday ហ្នឹងហើយហើយគាត់ប្រាប់ថាកូនហ្នឹងគឺអាយុ16ឆ្នាំហើយគាត់មកតូចឆ្នាំហ្នឹងហើយជាជនជាតិស្វីដិននៅលោកគ្រូកើតនៅប្រទេសស្វីដិន National ហ្នឹងគឺ Swedish ចានឹងគេហៅ Swedish លោកគ្រូចា Swedish Swedenចាកម្ពុជាកម្ពុជាចាកម្ពុជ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 ាស្វីឌីស្វីដិនតាស៊ូអេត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 ខ្មែរណាអត់ដឹងទេតែដឹងតែស៊ូអេតហ្នឹងវាកន្លែងចង្អៀតរបស់ទូកពាណិជ្ជកម្មពិភពលោកដែលឆ្លងកាត់កន្លែងហ្នឹងហើយអាម្ចាស់ស៊ូអេតហ្នឹង
ដែលមានអំណាចធំឲ្យអាមេរិកអាអីហ្នឹងដណ្ដើមកន្លែងហ្នឹងអីចឹងណាចាតែជនជាតិស៊ីអេតហ្នឹងអត់ដឹងទេអឺមិនស្រីស្អាតមកមកមកនេះប្រិមិត្តគាត់ចំចូលរួមលោកគ្រូវែកមុនលោកគ្រូថាអឺត្រាំគាត់ចង់ទៅនៅភពអង្គីអស់ហ្នឹងហ៎ដោយសារតែប្រជាជនច្រើនពេកមនុស្សច្រើនពេកបើទៅចង់ទៅធ្វើអីនៅនៅកន្លែងហ្នឹងហ្មងអាហាទៅធ្វើអីនៅទៅទៅនៅនោះនៅនៅលើភពអង្គីហ្នឹងភពអង្គីមានតែត្រាំម្នាក់ឯងហ្នឹងមានតែមិនប្រពន្ធវាកូនវាហ្នឹងគាត់និយាយថាប្រជាជនច្រើនពេកចឹងមានន័យថាផែនដីនេះតម្រមមនុស្សអត់រួចចាបងគាត់ចង់ម្លែទៅនៅគាត់ធន់ធន់នឹងការរស់នៅជាប្រជាពលរដ្ឋគឺរឿងរឿងវាវាដឹងថាពិភពលោកនឹងរលាយបើមិនដោយសារក្របីបរិមាណណូនីក្លេអ៊ែរឬហៃដ្រូជែនក៏រលាយក៏រលាយដោយសារថ្មីដៃរបស់វាដែរចា៎បើមិនដូចអាក្មេងអាយុ16ឆ្នាំប្រាប់ថាពិភពលោកនឹងរលាយដោយសារថ្មីដៃរបស់ពូនឯងបកកែដៃនិយាយរយសឹកជីនៅមុខតែនិយាយនិយាយកែដាក់ផ្អែមបណ្ដាអត់ព្រមធ្វើអីទាំងអស់ហ្នឹងបើមិនរលាយដោយសារអញ្ចឹងគឺរលាយដោយសារថ្មីដៃរបស់អាខឹងចំអ៊ុនរបស់អាត្រាំហ្នឹងឯងរបស់អាស៊ីជិនភីងហ្នឹងឯងយល់នៅយល់នៅចា៎វារលាយវាដឹងថាវាអត់ព្រមចុះចាញ់ចិននេះដូចណាអោបកងលុងទឹកងាប់ទាំងអស់គ្នាហ្មងទៅនឹងគឺកំណត់របស់អាបិសាចត្រាំជឿចាយទៅចឹងវាមិនយកចិត្តជាមួយនឹង Iron Mark ដែលថាបញ្ជូនអារ៉ុកកេតមួយបាញ់ទៅនឹងគឺល្បឿនរបស់វា40000ម៉ៃក្នុង1ម៉ោងចា៎40000ម៉ៃក្នុង1ម៉ោងកប៉ាល់ហោះរងថ្ងៃនឹងវាអឺ500 600គីឡូម៉ែត្រក្នុង1ម៉ោងតែអានេះវា40000ម៉ៃក្នុង1ម៉ោងអានេះគាត់ព្រិចភ្នែកដល់ណាបាត់ឯងអនាគតទោះបីបើសិនណាជាវាអត់បញ្ជូនខ្លួនវាទៅនឹងរូបកាយប្រច័ន្ទកាយអង្គៀបកាយអីទេគឺអនាគតសុខនៅក្នុងភពផែនដីយើងនឹងមានលក្ខណៈអញ្ចឹងឥឡូវចង់ទៅណាចង់ទៅអង់គ្លេសមែនហើយចូលទៅក្នុងអាសញ្ញាកាសមួយហ្នឹងទៅដូចបាល់យ៉ាងហ្នឹងនៅខាងក្រនៅខាងក្នុងទៅហើយឲ្យគេបាញ់ទៅហោះស្ទុយទៅដល់បាទមកផ្លែទៅដល់ឡុងដុងឡានដិនមកផ្លែទៅដល់អាមេរិកមកផ្លែទៅដល់អីនោះតែទៅដល់ក្នុងអនាគតនឹងមានអនាគតនឹងមានអញ្ចឹងដូចក្នុងកុនអញ្ចឹងណាចាជិបនៅសុកវាលិចធ្លោមកហ្មងហ្នឹងគឺ AI ហ្នឹងគឺអ្វីដែលគួរឲ្យខ្លាចចានៅលើអនាគតទៅអនាគតខាងមុខអាត្រាំវាខ្លាចងាប់ណាដូច្នោះវាយកវាមិនអត់គួរវាអត់ជឿខ្លាចវាអត់ជឿ climate change វាអត់ជឿអាអីដែលយើងដែលពិភពលោកគេនិយាយក្មេងៗ16ឆ្នាំនិយាយវាអត់វាធ្វើអត់ជឿការពិតវាជឿមែនវាអត់ជឿទេក្នុងចិត្តគាត់ក៏គាត់គិតថាយាយរបស់វាព្រោះវានឹងបំផ្លាញពិភពលោកច្រើនជាងគេដើម្បីយកតែលុយតែម្យ៉ាងប៉ុណ្ណោះហើយលុយនឹងហើយដែលសាងឲ្យពួកវានឹងនាំគ្នាទៅរស់នៅផ្កាយអង្គាររបស់កាយប្រច័ន្ទដល់ពេលចប់ហើយវាត្រឡប់មកវិញមកក្រក្រងខ្មោចឆៅនៅពិភពលោកនឹងទៅអាត្រាំអរគុណសំមួយសិនចាប់ពីខាងប្រវត្តិសាស្ត្រក៏តាក់តងមកមិញក៏សុំចូលរួមបន្តិចលោកគ្រូពួកអីក៏ថាពេលដែលគាត់បានមើលវីដេអូនឹងហើយគាត់បានដឹងពពមាននឹងពីដំបូងហើយប៉ុន្តែពេលដែលយើងចាប់បានបើភ្លាមគាត់ចូលទៅ YouTube ដើម្បី check ហើយក៏ថាគាត់ចាប់បានមក clear ថងសេរីបងអូនស្រីនឹងនិយាយថាអ្នកឯងមានដឹងខ្លួនអត់ទេថាអ្នកឯងរត់ថានេះគឺជាបិសាចគាត់និយាយចឹងហ្មងនេះខ្ញុំនិយាយតាមគាត់ថាហើយពេលលោកគ្រូប្រាប់ថាឲ្យប្រេមកចូលទៅមើលក្នុងការថងថងចំណុចមុខបងអូនស្រីក៏ថាបើសិនជាគាត់ដាក់អារម្មណ៍បងស្រីវិញណាបើសិនជាពេលហ្នឹងមានស្អីនៅដៃគប់ដូនណាតានឹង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 នេះគាត់ចូលរួមនឹងព្រឺសបល់ព្រឺសបល់ខ្មែរមែនទេមិនធម្មតាធ្វើឲ្យចៃនឹងដល់មេមត់នៅក្នុងប្រវត្តិសាស្ត្របងអឺរ៉ុប100-200ឆ្នាំមុនដេតីរឿងនេះទីរឿងនោះវាត្រូវគាត់ខ្វាក់ភ្នែកហើយមកគាត់នឹងស្តៀងអានេះមេមត់ណាដែលគេចោទថាមេមត់ណាក្រោយឡើងដូចជាយកគាត់ចាប់ដុតទាំងរស់ហ្មងណាចាហើយគាត់ទីអីត្រូវទាំងអស់ចាំអឺហើយក៏គេម្នាក់ពីការភ្នែកហ្នឹងហើយបានពិភពលោកសង្គ្រាមលោកលើកទី1ទាំងរស់ដល់ទាំងរស់គាត់និយាយតាំងពីដើមអើយថាតិចទៀតពិភពលោកនឹងមានសង្គ្រាមសង្គ្រាមទី1សង្គ្រាមអីសង្គ្រាមទី2គឺគាត់ដឹងទាំងអស់ហ្នឹងចាអឺហើយពិភពលោកនឹងរលាយដូចគ្នាក្មេងម្នាក់នេះឲ្យមុខរបស់មេមត់នឹងដូចគ្នាចាលក្ខណៈគឺ stress ខ្លាំងហ្មងនេះគឺការតាំងចិត្តដែលបំរើមនុស្សជាតិរបស់ខ្លួនឯងដែលរស់នៅក្នុងផែននេះការតាំងចិត្តរបស់ទើបចៃប្រាប់ថាប៉ិនប៉ិនគឹមសុខាប៉ិនប៉ិនសំរងស៊ីណែឯងតាំងចិត្តស្អីណែឯងតាំងចិត្តដូចគេអត់ទេបើណែឯងតាំងចិត្តដូចគេគេមើលឃើញឈ្នះតាំងពីយូរហើយប៉ុន្តែណែឯងយកកន្លែងខែកន្លែងតាំងបែបស្អីតើមកណែឯងមកអត់តាំងខ្លួនឲ្យមានដូចហ៊ុនសែនបានណែឯងប្រើពេលប្រហែលឆ្នាំអានេះយើងមិនមែនប្រូហ៊ុនសែនទេមិនមែនទេណា
ហ៊ុនសែនគ្រួសារហ្នឹងសម្ដេចហ៊ុនសែនគាត់ប្រើពេលប្រហែលឆ្នាំដែលស្រុកស្ដំរងថ្ងៃហ្នឹងអាមនុស្សអាចស្អុយដោយអាពួកអស់ហ្នឹងណាវាត្រូវតែមានដោយហ៊ុនសែនសិនបានវាមកវាឃើញប្រជាពលរដ្ឋខ້ອຍតែឥឡូវយើងដល់កន្លែងហ្នឹងហើយយើងថយក្រោយទៅរងងាប់អីចាំមកខ້ອຍវិញមែនភ្លឺមែនចាភ្លឺមែនតម្រាំអាគឹមសង្ខាវាមានដោយហ៊ុនសែននេះប្រហែលពេល20ឆ្នាំទៀតពួកឯងអញងាប់មុនបាត់ហើយយើងវេទនាញីណាបងប្អូនរឿងយោបាយញីញីគិតញីញីគិតរបៀបញីញីកុំគិតរបៀបអ្នកវិជាការមិនបាច់គិតទេបបាក់ស្ដាប់ណាយកដូចចៃព្រោះអញមានដោយហ៊ុនសែនណា20 30ឆ្នាំទៀតបើឯងមានដល់ហ្នឹងចុះអញវេទនាមិនទៅត្រូវចៃក្រុមលេងមកគេមានហើយនឹងស្អីអាវាអាចស្អុយដូចតែគ្នាដែរហើយនឹងស្អីគ្មានណាក្រាន់មកជាងអ្នកណាទេដូចតែគ្នានឹងណែក៏មកអួតអ្នកឯងវិរៈបរោះអ្នកឯងចេះអ្នកឯងយកវាគ្មានទេអាថ្មានិយមដូចសត្វទូទៅនឹងឯងកើតមកដណ្ដើមគ្នាឯងម៉ែវាបៀមចំណៃមកមកបច្ចុកឲ្យកូននៅក្នុងអាសំបុកចាហើយវាហាមាត់អូហាមាត់បច្ចុកគ្នាបដិញគ្នាដែលសំខាន់ដែលអ្នកអា VO natural VO អីអស់ហ្នឹងអា VO អីណាអាពួកអាពួកធម្មជាតិណាវាថតឃើញថាវាអាខ្លាំងយកវាគៀគ្នាវិញឲ្យធ្លាក់ទៅក្រោមធ្លាក់ទៅដីងាប់ទៅអញម្នាក់ឯងដើម្បីអញចាំទទួលចំណៃពីម៉ែអញនឹងគឺសត្វលោកវាអញ្ចឹងអស់លោកមិនគ្រាន់បើជានឹងទេអស់លោកត្រូវតែបំរើខ្លួនឯងឲ្យវាឆ្អែតឆ្អន់សិនទើបទៅបំរើអ្នកដទៃណាទើបប្រាប់ថាអ្នកក្រដែលគ្នាពិបាកគ្នាព្យាយាមអាត្មានិយមនឹងគឺខ្វះដើម្បីរស់ដើម្បីរស់តើដើម្បីរស់ទេណាតែវាអត់ចេះអត់ចេះចប់វានៅតែចង់បានតែចង់បានរហូតលោកលន់តាន់ហាខ្ពស់នឹងគឺសត្វលោកវាអញ្ចឹងមនុស្សសត្វជើង2នឹងវាអក្រក់ជាងអាពួកសត្វជើង4ទៅទៀតត្រូវដឹងជើង4វាតែមិនរស់ទេវាតែមិនរស់វាដែរខ្វល់ឆ្អែតហើយវាអត់ខ្វល់ទេហ្នឹងហើយអញ្ចឹងពោះស្លាន់ទៅអញ្ចឹងពោះស្លាន់ឲ្យកូនឯងឯងលេងទៅមានអីវាល្អតាមានអីហ្នឹងហើយតែថ្ងៃណាមួយដែលវាឃ្លានវាក្លៀកកូនឯងហ្នឹងឯងហ្នឹងហើយហ្នឹងអត់ជើងផងចាអរគុណសុំសម្រាប់លោកគ្រូលោករឿងមិនទេចាសម្រាប់សិនណាព្រះមនុស្សសាប់ទៅនៅធ្វើមនុស្សណានេះមិញគួរឲ្យស្រឡាញ់មកឯងមិញសុំខេមរ៉ាតិចមកធ្វើដូចមិញធ្វើដូចមិញធ្វើដូចមិញមិញទៅណាធ្វើដូចគួរឲ្យស្រឡាញ់ repeat ណងទៀតបាទ repeat សម្រាប់លោកគ្រូinnocent pleasant មកអរគុណច្រើនអមនិតប្រឡំថាឯងរហូតចាអរគុណច្រើនដល់ពីកម្មវិធីយើងសូមបែសម្រាប់សិនជួបគ្នានៅក្នុងវគ្គក្រោយជាបន្តទៀតណាព្រះមនុស្សសាប់ឲ្យ complete ចូលទៅមើលក្នុងការ live ពីផេកអាចារ្យចាពីផេកអាចារ្យអេផងដែរពួកអេមានព័ត៌មានថ្មីថ្មីតកតងទៅនឹងពិភពលោកច្រើនមែនទែនដឹងគេដឹងយើងប្រយុទ្ធ100ដងឈ្នះ100ដងហើយព្រះមនុស្សសាប់ណា complete កំងផលិតផល ABC ដើម្បីយកទៅប្រគេនព្រះសង្ឃកំងផលិតផល ABC ដើម្បីជូនទៅកាន់អ្នកមានគុណរបស់យើងកុំទិញរបស់ណាដែលប៉ះពាល់ទៅដល់សុខភាពល្អមើលប៉ុន្តែមិនល្អដល់សុខភាពអាហ្នឹងគឺដូចយើងយកជំងឺទៅឲ្យឪពុកម្ដាយដូចយើងយកជំងឺទៅជូនអ្នកមានគុណរបស់យើងអញ្ចឹងអញ្ចឹងផលិតផល ABC គឺលោកអ្នកអាចជឿទុកចិត្តបានមានប្រភេទផលិតផលដែលតាក់ទងទៅនឹងរឿងតម្រងនោមតាក់ទងទៅនឹងស្រាក់ដៃស្រាក់ជើងនិយាយទៅផលិតផល ABC ជាច្រើនដែលតាក់ទងទៅនឹងសុខភាពលោកអ្នកអាចតាក់ទងមកសាកសួរព័ត៌មានបន្ថែមបានណាហើយលេខទូរស័ព្ទសម្រាប់លោកអ្នកកំងផលិតផល ABC លេខទូរស័ព្ទរបស់ Call Center 070 200 300 070200 300ឬមកកលោកអ្នកអាចតាក់ទងមកលេខសេពើផ្ទាល់087 83 23 23 087 83 23 23នៅម្ដងម៉ាត់របស់ ABC ផ្ទាល់យើងបើកលក់ធម្មតាទេប្រសិទ្ធណាគឺ24ម៉ោងលើ24ម៉ោងតែម្ដងម៉ាត់របស់ ABC នៅខាងភូមិព្រៃថ្លឹងសង្កាត់ចឹងឯងខណ្ឌកៅរិទ្ធិភ្នំពេញនៅលើផ្លូវ7មករាពីកម្មវិធីសំពេសម្រាប់អត់លុយចេះវិញទៅមុនមកដាក់ចំកន្លែងរបស់វាគ្រាន់តែលោកអ្នកមកដាក់ប្រាក់បញ្ញាមានការកំណត់នៅជំនិតថាទូរស័ព្ទដៃឈានមកគេនៅកម្ពុជាម្សៅទៅដោះគោ From Bebe ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721រូបមន្តសម្បត្តិរបស់ស្ត្រីដែលជឿជាក់អភិបាលជាមួយនឹងបញ្ហារបស់ស្ត្រីបបាត់ក្លិនធ្លាក់សរនិងជំងឺតពីមាសនោះគឺ Lady Secret Serum ខ្ញុំស្រឡាញ់ធម្មជាតិចូលចិត្តបរិយាកាសបែបធម្មជាតិនិងអាហារធម្មជាតិក្រៅទៅទូទានអាហារ Spirulina គឺជាបន្លែអាហារធម្មជាតិប្រចាំថ្ងៃរបស់ខ្ញុំThank you.
Carolina ជួយឲ្យសុខភាពស្រស់ថ្លាជីវិតគ្រួសារកាន់តែមានសុភមង្គល Spirulina គឺជាអាហារធម្មជាតិរបស់លោកអ្នក